តស្រេចចិត្តមីត្រៃយងតាមការចែងផ្សាយដោយសារព័ត៌មានអលចាស់សេរីនាថ្ងៃទី17ខែមីនាឆ្នាំ2022បានឲ្យដឹងថាក្រសួងការបរទេសរុស្ស៊ីបានអះអាងថារុស្ស៊ីបានបាត់បង់កងទ័ពប្រមាណ14000នាក់នៅក្នុងនោះរួមមានទាំងកងទ័ពចំនួន200នាក់ត្រូវបានសម្រាប់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះផងដែរ ក្រសួងការបរទេសអ៊ុយក្រែននៅថ្ងៃព្រហស្បតិ៍នេះបានដឹងថារុស្ស៊ីបានបាត់បង់កងទ័ពប្រមាណ14000នាក់ក្នុងនោះរួមមានទាំងកងទ័ព200នាក់ដែលត្រូវបានសម្ລັບក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចែងផ្សាយដោយសារព័ត៌មាន Azasera នៅថ្ងៃព្រហស្បតិ៍ទី17ខែមីនាឆ្នាំ2022បាទតាមក្រសួងការបរទេសអ៊ុយក្រែនកងទ័ពរបស់ខ្លួនបានគំរិតរថក្រោះរបស់រុស្ស៊ី444គ្រឿងរថពាសដែក1400 35គ្រឿងយន្តហោះចម្បាំង86គ្រឿងអូតូម៉េติกចាក់108គ្រឿងយន្តហោះដ្រូន11គ្រឿងនិងនាវាចម្បាំង3គ្រឿងប៉ុន្តែក្រសួងកព្វជីវិតរសីបានអះអាងកាលពីថ្ងៃទី2ខែមីនាកន្លងទៅថាកងទ័ពរសី498នាក់ត្រូវបានសម្លាប់នៅក្នុងសង្គ្រាមអ៊ុយក្រែនហើយមិនទាន់ផ្ដល់តួលេខថ្មីនៅឡើយទេ